ណែគេទត់មកនឹងអត់ចេះមើលគេបងដែរនេះអីទឹកបានខ្ញុំអត់បើចង់មកបានសុំទៅខ្ញុំសិនមកខ្ញុំឲ្យប៉ណ្ណឹងសោះហ្នឹងហីទត់បានអត់ចេះមើលគេបងដែរនេះអីតាំងតិចប៉ណ្ណឹងអញខ្ញុំយកបានទៅវិញហើយអឺនេះប៉ណ្ណឹងបានហើយណាកុំរត់រឿងគេអីញៀនត្រឹមមិនគេកាយគេធ្វើទៀតចឹងក៏បានដែរโอเคตอนนี้ผมทางไปเกมไลน์เจ็ดตื้อจังบัดเพลงตัวงอกดูตัวมุกเลยบาร์ไอ้ยังพูดอย่างจังบัดเพลงตัวต้นหน้าห้องอะไรมันจะทำซองเกมของหรือทำไปก็ว่าចិត្តស្នេហ៍ស្ទើរតែលេបបានស្ទើរតែលេបបានចំពោះកលយ៉ាងប្រាណមកលែងគិតបងត្រូវតស៊ូលុះសូនជីវិតលុះសូនជីវិតមិនអោយមានស្និទ្ធរោបែបបានគេអូនអត់ទាំងអស់ស្រគ្មានតបណែស្រគ្មានតបណែពេញចិត្តអាណែដូចមេឃនឹងខែចិត្តបងស្រឡាញ់ចោះចាញ់ក្តីស្នេហ៍ចោះចាញ់ក្តីស្នេហ៍ដូចខែរះពេញចោះចាញ់ពពកសោកវិញវិញអរគុណច្រើនណាបាទណាអេស្មន្តាការក៏បិទបិចសោះខ្ញុំមិនដែលគិតរឿងអបិយោអញ្ចឹងទេឥឡូវយើងនៅជាសិស្សតែប្រិយមិត្តឯងក៏នៅអស់មិនខឹង5 6ឆ្នាំទៀតក៏មិនទៅធ្វើពេលដែរយើងខំរៀនទៅពេលរៀនចប់មានការងារធ្វើចាំមកជួបខ្ញុំម្ដងទៀតពី
សន្យាអត់ប្រចាំខ្ញុំស្នេហាក្នុងវ័យសិក្សាគឺជាឧបសគ្គមួយរបស់យុវជនគ្រប់រូបប៉ុន្តែប្រសិនបើយើងចេះយកវាមកធ្វើជាអាវុធដើម្បីជំរុញចិត្តរបស់យើងវិញនោះវាក៏អាចជាកម្លាំងចិត្តមួយដែលធ្វើឲ្យសន្តិភាពយុវវ័យឈានទៅរកភាពជោគជ័យនៅថ្ងៃអនាគតផងដែរ